ព័ត៌មានពាក់ព័ន្ធទៅនឹងសប្បុរសធម៌វិញម្ដងគឺលោកឈឹមផណ្ណាដែលជាប្រធានសសយកបានចុះជួយស្រុកពីមចោសហការជាមួយនឹងក្រុមការងារយុវជនជួយសាងសង់បាទផ្ទះមួយខ្នងដល់ប្រជាពលរដ្ឋក្រីក្រមួយគ្រួសារនៅក្នុងភូមិតាសូនៅថ្ងៃទី2ខែកក្កដាឆ្នាំ2017នៅឃុំឫស្សីស្រុកបាទស្រុកពីមចោខេត្តព្រៃវែងលោកយឹមផាណាដែលជាប្រធានក្រុមការងារសសយកបានចុះជួយស្រុកពីមចោតំណាងឲ្យឯកឧត្តមសសុខានិងលោកជំទាវតំណាងរាជមណ្ឌលព្រៃវែងលោកបាទមាជវណ្ណៈដែលជាអនុប្រធានសហព័ន្ធសហភាពយុវជនកម្ពុជាក៏បានដឹកនាំក្រុមការងារនិងយុវជនសសយកចុះបាទទៅក្នុងស្រុកនោះដើម្បីរួមសហការជាមួយនឹងបងប្អូនប្រជាពលរដ្ឋបាទជួយសាងសង់ផ្ទះមួយខ្នងជូនបាទគ្រូសាពូងិនវណ្ណាបាទគឺឈ្មោះគាត់នេះឈ្មោះងិនវណ្ណាចា៎ដែលមានជីវភាពក្រីក្រយ៉ាងខ្លាំងនៅក្នុងភូមិតាសូឃុំឫស្សីស្រុកបាទនៅខាងឯពីមចោឯណោះបាទគឺភូមិឫស្សីស្រុកពីមចោខេត្តព្រៃវែងនឹងបានចែកអំណោយជូនដល់បាទចាស់ចាស់ជរាមួយចំនួនដល់ទៅ32នាក់ដោយមានការពិសានៅអាហារសាមគ្គីបាទជូនដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិតាសូផងដែរអញ្ចឹងសូមស្ដាប់នៅប្រសាសន៍របស់លោកឈឹមផណ្ណានិងក្រុមការងាររបស់សហព័ន្ធសហភាពយុវជនកម្ពុជាបាទដោយសូមបញ្ជាក់ផងដែរថាការងារនេះគឺជាការងាររបស់សហភាពសហព័ន្ធយុវជនខេត្តព្រៃវែងដែលក្រុមការងារខ្ញុំដឹកនាំដោយលោកឈឹមផណ្ណាដែលជាប្រធានក្រុមការងារចុះជួយស្រុកពីមចោហើយខ្ញុំបាទមានវណ្ណៈជាអនុប្រធានហើយលោកហ៊ុនញ៉ាដានជាប្រធានក្រុមការងារប្រធានស្រុកយុវជនស្រុកដែលមានការដឹកនាំយ៉ាងអត់បង្ហាញជាច្រើនពីថ្នាក់ដឹកនាំពីឯកឧត្តមសសុខាក៏ដូចជាលោកខៀវប្រិតដែលជាប្រធានសហភាពសហព័ន្ធយុវជនខេត្តព្រៃវែងនេះគឺយើងបានធ្វើសកម្មភាពនេះវាមិនមែនថាជាសកម្មភាពលើកទី1ទេគឺយើងបានកសាងច្រើនក៏ប៉ុន្តែមូលដ្ឋានសំខាន់បំផុតដែលយើងកត់សម្គាល់ឃើញថាប្រជាពលរដ្ឋយើងបានចូលរួមគ្នាក្នុងថ្ងៃនេះគឺមានការចូលរួមផ្ទាល់ពីសំណាក់បងប្អូនប្រជាពលរដ្ឋយើងហើយក៏ដូចជាមានបដិគុណក៏ដូចជាក្រុមការងារយើងបានចុះមកគ្នាច្រើនណាស់ហើយយើងនៅតែបន្តសកម្មភាពនេះបន្តទៀតដោយមានការចង្អុលបង្ហាញផ្ទាល់ពីឯកឧត្តមប្រធានដែលជាតំណាងរាស្ត្រមណ្ឌលពេលវិញគឺឯកឧត្តមសសុខានិងលោកជំទាវផងដែរណានៅថ្ងៃនេះខ្ញុំបាទចុះមកឃុំស្រីស្រុកហើយបានឃើញប្រជាជនគាត់លំបាកនៃការផ្ទះគាត់ក៏បាក់ក៏ទ្រុះធ្លាយអញ្ចឹងដូច្នេះក្រុមការងារក្រុមយុវជនខ្ញុំទាំងអស់ដែលនៅស្រុកពីមចោនេះដោយមានលោកសុនសំអល់គាត់ជាប្រធានយុវជននៅឃុំប្រចាំឃុំនេះគាត់បានធ្វើរាយការណ៍ទៅថាវាមានតែប្រជាជនពិតជាក្រីក្រហើយបន្ថែមក្រីក្រនេះក៏បានចង់បញ្ជាក់ថាគឺមានប្រជាជនទាំងអស់មកដល់គឺសប្បាយចិត្តរីករាយណាស់អញ្ចឹងបានន័យថាសូម្បីតែប្រជាជនក៏ចូលរួមមួយចំណែកទៀតអញ្ចឹងនេះដោយសារឃើញទស្សនវិជ្ជាបែបនេះខ្ញុំបាទសប្បាយរីករាយណាស់ដែលឃើញបងប្អូនយើងខ្មែរយើងសាមគ្គីគ្នាមិនប្រកាន់និន្នាការនយោបាយឬបាក់ណាទៅបាក់ណាទេគឺសំខាន់គឺឲ្យតែមានក្រីក្រលំបាកវេទនាពិតប្រាកដមែនគឺក្រុមយុវជនរបស់យើងខ្ញុំហ្នឹងនឹងជួយគ្រប់ពេលវេលាទាំងអស់ចឹងអាត្មាមានសេចក្តីសោមនស្សរីករាយជាទីបំផុតដែលបានចូលរួមក្នុងកម្មវិធីជួយដល់បងប្អូនប្រជារាស្ត្រយើងដែលមានការខ្វះខាតដែលក្រីក្រអញ្ចឹងមិនថាទីកន្លែងណាឬកន្លែងណាក៏ដោយឬមិនប្រកាសថាប៉ាត់ណាមិនប្រកាន់ថាប៉ាក់ណាឬប៉ាក់ណាទេឲ្យតែជាប្រជារាស្ត្រខ្មែរដែលកំពុងតែទទួលការខ្វះខាតកំពុងតែក្រីក្រកំពុងតែលំបាកនោះខាងក្រុមយុវជនស្ម័គ្រចិត្តទាំងអស់នេះបានចូលរួមចំណែកក្នុងការជួយទៅតាមកម្លាំងទឹកសទ្ធាដែលយើងទាំងអស់គ្នាបានចូលរួមបានប៉ុណ្ណាទៅតាមប៉ុណ្ណាបន្តពីនោះមកដែរក្រុមការងារក៏បានបន្តចុះទៅសួរសុខទុក្ខគ្រួសារក្រីក្រចំនួន2គ្រួសារទៀតដោយមានជំងឺបាទដោយមានជំងឺប្រចាំកាយនិងស្ត្រីមេម៉ាយកូនមួយដែលត្រូវប្តីរត់ចោលតាំងពីកូននៅខ្ចីតស៊ូចិញ្ចឹមកូនយ៉ាងលំបាកវេទនាអញ្ចឹងសូមស្ដាប់នៅសំឡេងផ្ទាល់របស់ស្ត្រីមេម៉ាយដែលត្រូវបានប្តីរត់ចោលចិញ្ចឹមកូនតែខ្លួនឯងបាទខ្ញុំបាទឈ្មោះងិនវណ្ណានៅភូមិតសោឃុំសេស្រុកស្រុកពេញចោខេត្តពីវែងខ្ញុំត្រេកអរសប្បាយចិត្តរីករាយបានក្រុមយុវជនបានជួយជ្រោមជ្រែងដល់រូបខ្ញុំ
សូមអរគុណខ្ញុំបាទឈ្មោះងិនវណ្ណានៅភូមិតសោឃុំសេះស្រុកស្រុកពេញចោខេត្តពីវែងខ្ញុំត្រេកអរសប្បាយចិត្តរីករាយបានក្រុមយុវជនបានជួយជ្រោមជ្រែងដល់រូបខ្ញុំសូមអរគុណបាទអរគុណណាស់រាជនាបងឃើញហើយនៅសកម្មភាពដល់សស្រាក់សស្រាំរបស់ក្រុមការងារសហព័ន្ធសហភាពយុវជនកម្ពុជាដែលចុះទៅជួយប្រជាពលរដ្ឋបាទផ្ទាល់តែម្ដងចា៎ឃើញថារដ្ឋាភិបាលជួយមនុស្សគឺជួយប្រជាពលរដ្ឋទូទៅបាទចំណែកឯក្រុមសហព័ន្ធសហភាពយុវជនកម្ពុជាគឺមានចំណែកខ្លះដើម្បីចូលរួមជាមួយរដ្ឋាភិបាលកម្ពុជាមិនមែនជួយទាំងស្រុងនៅប្រជាពលរដ្ឋទូទាំងប្រទេសទេគឺឃើញកន្លែងណាខ្វះខាតទៅកន្លែងហ្នឹងណាទៅកន្លែងហ្នឹងដូចជានៅខាងពីមជោអញ្ចឹងឃើញស្ត្រីមេម៉ាយខ្វះខាតចុះទៅជួយគាត់ជួនថាវិការខ្លះជួននៅអ្វីខ្លះអញ្ចឹងទៅប្រជាពលរដ្ឋមួយទៀតហ្នឹងគាត់ខ្វះផ្ទះសំបីខ្វះអញ្ចឹងទៅធ្វើសង់ផ្ទះជូនដល់ពួកគាត់អញ្ចឹងទៅអញ្ចឹងប្រជាពលរដ្ឋមានការសប្បាយចិត្តសាទរយ៉ាងខ្លាំងហើយចំពោះបងស្រីដែលគាត់ត្រូវបានប្តីរបស់គាត់រត់ចោលហើយក្រុមការងារបានចុះទៅដល់ជួនថាវិការដល់គាត់គាត់មានអារម្មណ៍រំភើបខ្លាំងពេករហូតដល់ស្រក់ទឹកភ្នែកថាសុបាយអត់ណាព្រោះកន្លងមករោគព្រឹកខ្វះងាយរោគងាយខ្វះព្រឹកចឹងទៅចិញ្ចឹមកូនខ្ចីតែឯងប្តីនោះរត់ចោលគាត់បាត់បាទនេះបានហៅថាប្តីអស់ចាហ្មងណាចាបាទមានអីរត់ដាក់សប៊ូគូតបាត់ឈឹងបាទទុកឲ្យប្រពន្ធនិងកូននៅតែឯងនៅពេលដែលកូនធំឡើងមកទាយកកូនទៅវិញក៏មានដែរណាឪពុកខ្លាចចាទាយកកូនទៅវិញដោយសារកូនអាចរកប្រាក់ចិញ្ចឹមបានអាចជាជំនាញអាចជាចិនដើររបស់គាត់យកកូនមកទាមទារកូនទៅវិញបាទហើយនោះទៀតគឺក្រុមការងារក៏បានចុះទៅចែកជូនមិនប្រកាន់និន្នាការនយោបាយឬក៏ជាតិសាសន៍ពណ៌សម្បល់អីទេបាទអរគុណណាស់ខាងសហព័ន្ធសហភាពយុវជនកម្ពុជា